នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សស្រុកចំនួន 143,459 នាក់ទៀតបានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺចំនួន614នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នាព្រឹកថ្ងៃប្រហ័សទី12ខែសីហាឆ្នាំ2021ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់ចំនួន 37,055,916 ករណីដែលនៅក្នុងនោះមានអ្នកស្លាប់សរុបចំនួន 635,636 នាក់និងជាសះស្បើយឡើងវិញសរុបចំនួនជាង30លាននាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លាននាក់សហរដ្ឋអាមេរិកត្រូវបានគេមើលឃើញកំពុងជួបប្រទះនឹងការកើនឡើងករណីឆ្លង COVID-19 ឡើងវិញយ៉ាងគំហុកហើយបើទោះបីជាអ្នកដែលបានចាក់វ៉ាក់សាំងរួចក៏អាចឆ្លងជំងឺនេះដែរករណីឆ្លងជំងឺ COVID-19 និងការចូលសម្រាកនៅមន្ទីរពេទ្យនៅសហរដ្ឋអាមេរិកបានកើនឡើងដល់កម្រិតខ្ពស់មួយនៅក្នុងរយៈពេល6ខែចុងក្រោយនេះដោយសារវីរុសបំលែងថ្មី Delta ដែលមានសមត្ថភាពចម្លងលឿនរហ័សនិងងាយបង្កឲ្យអ្នកជំងឺធ្លាក់ខ្លួនឈឺធ្ងន់ធ្ងររហូតដល់ស្លាប់ក៏បញ្ជាក់ផងដែរថាកាលត្រឹមថ្ងៃទី11ខែសីហាឆ្នាំ2021សហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សរុបចំនួន352លានដូសដែលនៅក្នុងនោះប្រជាជនចំនួន195,640,000នាក់គឺស្មើនឹង 59.6% នៃចំនួនប្រជាជនសរុបបានទទួលការចាក់យ៉ាងហោចណាស់មួយដូសនិង166,806,000នាក់ទៀតគឺស្មើនឹង 50.8% បានទទួលការចាក់គ្រប់ដូសឬ2ដូសកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ